ាំងល្អគ្នាយកនៅចិត្តយកនៅឆ្ងាយទាំងអស់គ្នាតាំងចេតនាដើម្បីទៅគេនចង្ហាន់និងសំភារៈព្រមព្រមគ្នាជិញមួយទី3បានយកណាជិញទៅតាមស្រួលដើម្បីស្ដាប់ប្រសងសំដែងធម្មកថាខ្លីៗនិងបាងស្គូលទិសកសលជូនដល់ព្រលឹងវិញ្ញាណខន្ធនិងយោងចិនសតយោងលំសេងជាបន្តទៅទៀតព្រមទាំងអបការីជួនរបស់ទៀតយោងគ្រប់គ្រប់គ្នាមេត្តាបៃតាចូលយតាញាតិកាទាំង7សម្ដាមដែលបានបបៃចែកឋានទៅកាន់លោកខាងមកហើយព្រមទាំងបព្វការីជួននៃវត្តជួតនារាមរបស់យើងគឺប្រសាងនិងសហោះដែលបានបង្កើតវត្តជួតនារាមរបស់យើងចាប់តាំងពីឆ្នាំ1985រហូតមកដល់ពេលនេះយើងសាស្ត្រឆ្លាប់យើងបានក៏ផ្លាស់ប្ដូរទីលំនៅហើយដូច្នេះសូមញាតិយើងពុទ្ធបរិស័ទចែកបុណ្យចែកកុសលផ្សាយបុណ្យផ្សាយកុសលដល់អ្នកទាំងអស់នោះនិងខ្មែរទូទាំងពិភពលោកនៅក្នុងប្រទេសនិងក្រៅប្រទេសព្រមទាំងសពសត្វទាំងអស់នៅក្នុងវិលវត្តសង្សារចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានបុណ្យមានកុសលហើយការបើកទិសច្រើនយ៉ាងណាដល់អ្នកដតីសត្វដតីបុណ្យកុសលនោះកាន់តែមានច្រើននៅក្នុងខណ្ឌបណ្ដាលនឹងរូបរាងកាយរបស់ញោមពីព្រោះបុណ្យកើតដោយចេតនាជ្រះថ្លាចែកសេចក្តីសុខសេចក្តីចម្រើនដល់អ្នកដតីដល់សត្វដតីចឹងសូមញាតិញោមពុទ្ធបរិស័ទតទៅនេះគឺសូមស្ដាប់នៅព្រះធម៌ទេសនាសង្ខេបខ្លីៗដើម្បីបំពេញបន្ថែមនៅបុណ្យកុសលរបស់ញាតិញោមនៅក្នុងថ្ងៃម្សិលមិញនឹងថ្ងៃនេះថ្ងៃនេះគឺធម្មកថាមួយមកអំពីវត្តសរិយារង្សីក្រុងសិលារក្សាព្រះអង្គនិមន្តមកអំពីកម្ពុជាក្រោមព្រះអង្គបានលះបង់ពេលវេលាកតាបកិច្ចដ៏ធំធេងដើម្បីជាតិដើម្បីសាសនាបានតស៊ូប្រឆាំងនឹងការគ្រប់គ្រងការឈ្លានពានរបស់យួនហើយត្រូវយួនធ្វើបាបរហូតដល់ភៀសខ្លួនមកនៅស្រុកយើងនេះហើយដូច្នេះជាតិយើងពុទ្ធបរិស័ទយើងកម្រនឹងរកបានខ្មែរជាអ្នកតស៊ូទាំងស្រហោះនិងប្រសងនៅលើនេះយើងបានប្រសងដែលជាអ្នកតស៊ូយកជីវិតដាក់ដើម្បីជាតិដើម្បីសាសនាចឹងសូមស្ដាប់នៅព្រះធម៌ទេសនាអំពីកម្ពុជាក្រោមយល់ណាយើងកម្របានស្ដាប់ធម៌ទេសនាអំពីកម្ពុជាក្រោមហើយយើងខ្លះបានទៅស្រុកកម្ពុជាក្រោមកណ្ដាច្រានៅលើហ្នឹងហើយកម្ពុជាក្រោមកំពុងតែល្បីកំពុងតែគេស្គាល់សប្ដាហ៍ថ្ងៃនេះមានវត្តស្អាតស្អាតរាប់ពាន់រាប់រយឆ្នាំណាយល់ណាគឺជាដែនដីដ៏ចាស់នៃប្រជាណាចក្រកម្ពុជាយើងចឹងសូមរតនីព្រះអង្គពន្យាមលីចន្ទាគ្រាសូមនិមន្តកណ្ដាលសូមក្រាបថ្វាយបង្គំព្រះពុទ្ធធម៌ព្រះសង្ឃអវរៈ2ដងនិងអវរៈ3ដងដោយតាំងសេចក្តីមិនបានប្រមាទក៏ខកម្មពេលនេះផងដែរគឺថាព្រះគ្រូចាំសិកាវត្តចូលតនារាមព្រះអង្គក៏បានរដ្ឋវិរព្រះអង្គសមាភិយដើម្បី
សំដែងនៅធម៌មានកថាខ្លះខ្លះវេកអេកនៅសេចក្តីអត្ថមួយចំនួនដើម្បីតែជួយជាតិយកសម្ដាប់តែមុននឹងវេកអេកនៅសេចក្តីទាំងអស់នោះក្នុងកាលណាសូមខន្តីអភ័យទោសជាស្ដាយអំពីសំណាក់នៃប្រពុតធម៌ប្រសងដោយចំកាណាពុញ្ញេចេតនាពលបង្កាច់ដល់ធម៌អវិនិច្ឆ័យទេព្រោះនៅទៀតនោះគឺប្រពុតម្ចាស់ដែលជាមហាទេវខាងលើហើយមួយទៀតនោះគឺញាតិញោមទាំងអស់សាធុសាបរោះជាគណៈកម្មការចារញាតិញោមឧបាសកបាសិកាដែលបានធ្លាប់ចេះដឹងរៀនតាមសូត្របានច្រើនជាងអាទិត្យក៏ថាបានដែរក្នុងថ្ងៃនេះគឺជាថ្ងៃ10ខែ2ឆ្នាំ2018ត្រូវនឹងតើមួយខែនេះហ្នឹងត្រូវជាខួបរបស់ញាតិញោមបាសកបាសិកាដែលមានឈ្មោះលោកគ្រូមហាទេបានលើខាងដើមបងហើយហើយនឹងគេអង្គខ្ញុំកាណាធម្មភាពក៏ដឹងថាញាតិញោមដែលជាសម័យដើមប៉ុនម្ចាស់ដើមទៀននោះព្រមទាំងកូននិងចៅបានខំលេលោកពេលវេលាកំណត់នៅថ្ងៃនេះដែលត្រូវនឹងចំនៅថ្ងៃនៃការមរណកាលរបស់ឧបាសកបាសិកាដែលបានចែកឋានទៅហើយញាតិញោមទាំងអស់ដែលជាបុត្រាបុត្រីឬក៏ត្រូវជាកូនជាចៅរបស់អ្នកស្លាប់ទាំងអស់នោះឃើញថាបានកិត្តនឹងការពិចារណាត្រីរិះនៃលោកសន្សំនៅពេលវេលាឬក៏វត្ថុមួយចំនួនឲ្យសមនឹងការដល់ពេលនេះគឺជាខួបរបស់ឧបាសកបាសិកានោះដែលគ្រូមហាទេបានពោលខាងដើមមកហើយនោះអញ្ចឹងទេថ្មាដាក់សំណួរសួរញាតិញោមថាឥឡូវទៅជាខួបទៅចោះប៉ុន្តែសំខាន់នេះគឺសំខាន់ថ្ងៃអីគឺសំខាន់នៅថ្ងៃការស្លាប់របស់ឧបាសកឧបាសិកាដែលបានកត់ចែកឋានទៅហើយនោះរហូតដល់គម្រប់មកមួយជុំមួយឆ្នាំហ្នឹងគឺជាខួបដើម្បីទុកជាអនុស្សាវរីយ៍ដើម្បីទុកជាសតិនៃស្មារតីឲ្យញាតិញោមកូនចៅចំណងចំណងតតគ្នានឹងឲ្យដឹងថាថ្ងៃហ្នឹងតែបើតាមសេចក្តីបទវិញនៅដីការបស់ព្រះសម្មាសម្ពុទ្ធគឺឲ្យតែញាតិញោមបានធ្វើល្អបានធ្វើបុណ្យបានធ្វើទានឧទ្ទិសពេលណាក៏បានគួបពេលណាក៏បានដែរតែខ្មែរយើងជាគណៈកម្មការប្រពុតសាសនាគាត់មានការត្រីរិះក៏ឲ្យមានការផ្លាំងផ្លាត់ចំពោះមនុស្សធម្មតាទេញាតិញោមការផ្លាំងផ្លាត់ការមិនស្គាល់ឬក៏ជាកម្មដែលមិនឲ្យស្គាល់ទៀតហ្នឹងរមែងចេះតែកើតមានដែរណាជួនកាលទៅមិនអីមិនអីទេពេលណាធ្វើក៏បានពេលណាធ្វើក៏បានរហូតទៅឆ្នាំទៅខែមិនដែលធ្វើជូនពួកគាត់ផងបានមិនដែលធ្វើជួបពួកគាត់ផងទៅឲ្យច្បាស់ឲ្យប្រកាសនៅថ្ងៃណាដែលក៏ស្លាប់យើងធ្វើថ្ងៃនោះវាមានលំហឬក៏ជាកំណឹងជាមូលដ្ឋានឲ្យមានការចប់តតគ្នាទៅព្រោះណាបើសិនជាពេលណាខែណាឆ្នាំណាមិនបានធ្វើឲ្យធ្វើឲ្យចំឆ្នាំដែលក៏បានស្លាប់ជាការមួយជុំកំណត់ហ្នឹងព្រោះឲ្យបើសិនជាយើងគិតឲ្យច្បាស់ទៅទៀតញាតិញោមទាំងឡាយកូនចៅរបស់ញាតិញោមឬក៏ផ្ទាល់ខ្លួនរបស់ញាតិញោមនឹងតែងធ្វើពិធី birthday នោះណាមិនដែលភ្លេចទេដល់ថ្ងៃដល់ពេលវេលាដល់ខែកំណត់នឹងចាប់ផ្ដើមធ្វើ birthday ទិញនំខេកទិញទៀនទិញធូបផ្កាប្រព្រឹត្តសប្បាយជូនញាតិញោមមានតាំង
្លែកផ្លែកផងដូចជាស្រាវាចដាំអូវាសបាយអលោកក្រឹកក៏ក្រែងតែបើសិនជាខួបអាហ្នឹងអាចផ្លេចដែរណាអាចផ្លេចដែរខួបជាដូនខួបជាតាខួបម្ដាយខួបបបុកជួនទៅពេលណាធ្វើក៏បានពេលណាធ្វើក៏បានអាពេលណាពេលណាហ្នឹងឯងរហូតដល់ស្លាប់ទៅទៀតមិនដែលបានធ្វើឲ្យពួកគាត់ផងហ្នឹងចឹងសេចក្តីផ្លែងផ្លត់សេចក្តីអើវងវែងរកកម្មរបស់សត្វលោកដែលបានធ្វើកាលដែលនៅរស់នឹងរមែងយាងឲ្យកូនចៅភ្លេចធ្វើក៏មានដែរណារមែងធ្វើភ្លេចធ្វើក៏មានដែរហើយការសោយនៅទុក្ខរកទុក្ខសោកការសោយនៅកម្មនៃការអត់ឃ្លាននៃការក្តៅក្រហាយរបស់សត្វដែលបានកើតនៅក្នុងឋានដែលមិនល្អនឹងយំស្រែកទាំងហូយំឯងតែកូនចៅលវលតែអោសបាយដើរផឹកដើរស៊ីដើរច្រៀងដើររំសបាយគ្រប់ទីកន្លែងតាក់តងស្រឡាញ់ខឹងក្រោតអីមានបានចាប់អារម្មណ៍ទៅឬក៏មានលឺសូរសំឡេងអ្នកដែលសង្ហោយំស្រែកហៅឲ្យជួយសំបាយសំទឹករំដោះកាមឯណាអញ្ចឹងសបញ្ជាក់ឃើញថាបើសិនជាខួបកំណើតនៃការសបាយនៃការជប់លៀងនៃការអីហ្នឹងមិនមានជាការហាមផុតទេណាប៉ុន្តែអាសេចក្តីត្រីរីពិចារណាថាបើសិនជាយើងដឹងគុណចំពោះម្ដាយឪពុកចំពោះជីដូនជីតាអានឹងគឺយើងគួរតែធ្វើការកំណត់ឲ្យច្បាស់នៅមូលដ្ឋានជាគ្រឹះដើម្បីឲ្យមានការតគ្នាទៅបើសិនជាជីតាស្លាប់មកកូនរបស់គាត់ហ្នឹងក៏ធ្វើតឆ្នាំនឹងទៀតទៅបន្ទាប់ពីម្ដាយឪពុកស្លាប់ក៏កូនតកហ្នឹងធ្វើបន្តរហូតឲ្យថ្លៃទៅជាតំណាងតឡប់ជួនទៅខួបយាយខួបតាមិនដូចគ្នាទេខុសថ្ងៃគ្នាខួបម្ដាយឪពុកខុសថ្ងៃគ្នាតែបើសិនជាគាត់ធ្វើមិនបានគ្រប់ពេលក៏ធ្វើមួយថ្ងៃសរុបទាំងអស់ក៏បានបើសរុបទាំងអស់ក៏បានញាតិញោមទាំងឡាយនេះឯងបានស្មោះថាសម័យដើមទៀនម្ចាស់ដើមបុណ្យពាក្យនេះគឺគ្រប់គ្រាន់នឹងស្ដាប់ណាស់សម័យដើមទៀនគឺញាតិញោមដែលជាម្ចាស់ដើមទៀននៅពេលនេះមានការកត់ចាប់កោតាមបាយដាំទឹកត្រូវកត់តាំងពីធ្វើមហូបស្លឆាលីងសពគ្រប់បែបយ៉ាងត្រីជាតិប្រហុកបន្លែអីហ្នឹងគឺជាម្ចាស់ដើមទៀនគឺការធ្វើឲ្យទៅជាទៀនដើម្បីជូនទៅលើបុគ្គលដែលមានសិលឬក៏បុគ្គលដែលមានគុណធម៌ណាដូចជាពេលនេះអញ្ចឹងទៀនញាតិញោមទាំងឡាយដែលធ្វើនៅពេលនេះជាទៀនសាធារណៈឬក៏ឲ្យឈ្មោះថាសង្ឃទៀនគឺការកំណត់គឺការថ្វាយចង្ហាន់បណ្ឌបាទនេះចំពោះព្រះសង្ឃដែលមានរូបអង្គអាត្មាភាពតាំងពីព្រះអង្គមហាទេនៅខាងលើនោះអាចជាដើមហើយបន្តទៀតនោះគឺញាតិញោមទាំងអស់គ្នាបានដល់ចាស់ជីដូនជីតាក្មេងនៅពេលនេះដែលមុនបាញ់ញាតិញោមបានធ្វើអីគឺសុំសិលណាចឹងញាតិញោមទាំងអស់ដែលនៅក្នុងពេលនេះគឺជាអ្នកមានសិលទាំងអស់គ្នាបានសំសិលបាញ់វិញក៏មានអាណាទៅរកត្រីរកបកងរកក្តាមរកអីស្ងោសាច់គេស្ងោអីណាមិនដល់មានញោមណាពូណាម្នាក់ទៅអីខ្លាំងដាក់ទៅភ្លឺភ្នែកដាក់ទៅដេកឲ្យលក់មិនដល់មានទេតែមិនដល់មានអាណាជិះទៅរកស៊ីកັບនេះកັບនោះអីហ្នឹងក៏មិនដល់មានដែរអញ្ចឹងមានថាញាតិញោមដែលនៅក្នុងពេលនេះដែលនៅក្នុងសាលានេះគឺជាអ្នកដែលមានសិលហើយបើសិតអីហើយទៀតហ្នឹងគឺបានដល់ទាំងអស់គ្នាដែរគឺបានដល់បុគ្គលដែលមានសិលហើយគុណធម៌យ៉ាងណាវិញគឺញាតិញោមបានមកស្ដាប់ធម៌បានស្ដាប់ការទូលមានបានស្ដាប់ការអប់រំយល់ដឹងជាវាក្នុងការពៀនៅអំពើបាបផ្សេងផ្សេងដែលនាំឲ្យកើតនៅបាបហ្នឹងហើយមានញាតិញោមខ្លះ
ជួនទៅនៅផ្ទះអាមេរិកមិនដូចផ្ទះនៅស្រុកយើងទេតែតិចអំដឹងទៅណានៅតែផ្ទះទៅនិយាយចាស់មានមីងទាំងអស់នៅតែផ្ទះទៅអញ្ចឹងឯឱកាសនៃការនិយាយគ្នាមិនសូវបានប្រមាណអញ្ចឹងមិនសមទុកឱកាសនិយាយនឹងឲ្យបានច្រើនបន្តិចតែមកដល់វត្តមកដល់កន្លែងណាសាធារណៈជុំគ្នានិយាយឲ្យរឿងមិនសមទុកណាអ្នកអស់មកទៅព្រោះនៅផ្ទះមិនដឹងនិយាយមិនណាអាចារ្យញាតិដូមអើយស្ងាត់ហ្នឹងចេះតែជួយតែចេះតែជួយទៅអាហ្នឹងយើងថាយមិនកើតដែរណាព្រោះថាតំបន់ខុសគ្នាបើសិនជានៅប្រទេសកម្ពុជាយើងទៅអាធិបអាកាសក្តៅញាតិញោមបានអញ្ជើញពីផ្ទះមួយទៅផ្ទះមួយប្រាប់ដំណឹងចេះប្រាប់ដំណឹងចាំរាល់ថ្ងៃដល់មកនេះមួយខែមួយឆ្នាំជួនដែរជិះទៅផ្ទះមកជួបគ្នាម្ដងអាលេងអត់ដៃម្ដងអញ្ចឹងទេឃើញថាការអប់រំមិនមែនជាការងាយស្រួលការសិក្សាមិនមែនជាការអនុវត្តបានងាយងាយទេវាតតតែយើងមានការអត់ធ្មត់នៅក្នុងចិត្តហេតុផលមួយគាត់ដែលធ្វើឲ្យមានការស្ងប់ស្ងៀមបានគឺញាតិញោមយកសមាធិនៅក្នុងចិត្តហ្នឹងព្រោះណាគឺយកសមាធិគឺញាតិញោមអង្គុយតាំងចិត្តស្ងប់ប្រងប់សំរួមញាតិញោមនឹងឃើញកំហុសខ្លួនណាឥឡូវញាតិញោមបានចែកគ្នាចែកច្រើនចឹងហ៎អាពេលនេះពីនេះទីអាយមកដល់ពេលញាតិញោមអង្គុយសមាធិនឹកឃើញញោមសម័យសម័យពេលដែលញោមលន់មាត់ឬសូមាត់ខ្លាំងខ្លាំងគួរឲ្យជ្រះថ្លាដែរអត់ញាតិញោមអង្គុយសមាធិឃើញណាតែបើសិនជាញាតិញោមមិនអង្គុយសមាធិពិចារណារកនៅចំណុចដែលមើលឃើញទៅអាក្រក់និងស្ដាប់អាក្រក់និងលឺហ្នឹងញាតិញោមមើលមិនឃើញទេតើដល់កាលណាអង្គុយសមាធិតាំងចិត្តអត់តោតទៅចំណុចដែលអាក្រក់ទាំងអស់ចេញមកញាតិបានញាតិញោមលះបងបានលះបងបានហើយកុសលក៏កើតចូលមកក្នុងចិត្តរបស់ញាតិញោមក៏ស្រួលដែរញាតិញោមទាំងឡាយដូចដែលសុភាសិតពោលថាអន្តបាលអសោវទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្លឹកឈើពុំមានពណ៌លឿងណាដើមឈើដែលស្លឹកឈើពុំមានពណ៌លឿងហើយជិះអីនឹងរបូតត្រូវញាតិញោមជិះអីនឹងរបូតជិះអីនឹងគ្រុះធ្លាក់ចុះមកហ្នឹងហើយដែលមើលឃើញពណ៌លឿងបានគឺសក់សថ្មិញបាក់សម្លេងមិនពីរោះតិចខ្លងស្បែកជ្រៀវជ្រួញអីហ្នឹងអាហ្នឹងមើលឃើញទុំពណ៌លឿងហើយអាហ្នឹងឯងតែប្រសាមាសពុទ្ធសម្ដែងហ្នឹងបណ្ឌោបាលសោវិទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានពណ៌លឿងហ្នឹងញាតិញោមខ្លះក៏ច្រឡំខ្លួនថានៅខ្លាំងនៅនិយាយបាននៅស្ដាប់បានក៏ប្រើអំណាចជាយាយជាម៉ែជាអីទៅប្រើបជាបជិញសម្ដីអីសក់បែបសក់យ៉ាងហ្នឹងអាព្រិចខ្លួនឯងមានកលលឿងហ្នឹងវាធ្វើឲ្យសង្គមគ្រួសារក្តីសង្គមក្តីពិបាកនឹងយកយល់គ្នាដែរដោយសំអាងខ្លួនដោយអាងខ្លួនចាស់ហ្នឹងអញ្ចឹងហើយបានយើងត្រូវដាក់ខ្លួនឯងឲ្យទុំដោយកលលឿងអញ្ចឹងងាយស្រួលយ៉ាងបានធ្វើបន់ងាយស្រួលយ៉ាងបានស្ងប់រងាប់ងាយស្រួលដែលយើងហាមនៅសម្ដីណាដែលគួរនិយាយមិនគួរនិយាយពិចារណាទៅតាមការពេលវេលាគួរហើយធ្វើឲ្យសាច់ញាតិបងប្អូនឬក៏កូនចៅនឹងបានសុខតាមខ្លួនយើងផងណាកុំក្តៅក្រហាយពេកកុំតែអន្ទែងពេកធ្វើអ្វីអ្វីសង្កត់ទៅតាមពេលវេលាខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានពណ៌លឿងហើយយកមកកល់មកខេប្រតិតសិស្បៀងគឺកុសលរបស់អ្នកសពក៏គ្មានស្បៀងហ្នឹងមិនទៅស្បៀងគឺកុសលរបស់អ្នកសពក៏គ្មានហ្នឹងគឺការប្រសាមាសម្ពុទ្ធដឹងថាញាតញោមពុទ្ធបរិស័ទតែងអំណាងតែងអំនួតនៅខ្លួនដែលមានកម្លាំងអំនួតនៅទ្រព្យសម្បត្តិឬក៏មួយអានខ្លួនធ្វើបានច្រើននៅកុសលហ្នឹងប៉ុន្តែបើសិនជាទ្រឹស្ដីហ្នឹងក៏ដល់គឺយើងត្រូវតែដាក់ខ្លួនឲ្យទៀតចិត្ត
គឺថាខ្លួនមិនតាន់មានស្បៀងគឺកុសលនឹងបានពេញបរិបូរទេគឺត្រូវតែសន្សំរឿយរឿយយកចិត្តទុកដាក់បើទោះបីជាធ្វើហើយបានច្រើនប៉ុណ្ណឹងក៏ខំគិតថាខ្លួនឯងមិនតាន់គ្រប់គ្រាន់ដែរទើបបានធ្វើឲ្យចេតនានៃកុសលចិត្តនឹងបានកើតឡើងជារឿយរឿយគ្រប់ពេលវេលាគ្រប់ឋានៈចិត្តទាំងអស់ត្រូវតែដាក់ខ្លួនអញ្ចឹងឥឡូវញាតិញោមសាកគិតមើលញាតិញោមខ្លះការរកស៊ីមានទ្រព្យសម្បត្តិមានអីសពគ្រប់បែបចឹងតែបើសិនជាមានអ្នកទី2ទី3មកខ្ចីប្រកបជាមិនមានថាដោយចិត្តទេគ្មានផងខ្វះនេះខ្វះនោះមិនតែមានអានឹងការសាកអន្សមទ្រព្យសម្បត្តិហើយចុះបើយើងដាក់ខ្លួនយើងថាយើងស្បៀងកុសលយើងមិនសូវមានដូចដែលយើងបានកំណត់លុយកាក់ទ្រព្យសម្បត្តិយើងចឹងដែរទៅអាត្មានិយាយប្រៀបមួយទៀតញាតិញោមខ្លះបានស្ដាប់ច្រើនអំពីការធម្មសាសទេសនានិយាយអំពីសតនពាននិយាយពីតឋានសួគ៌តពានសុខអញ្ចេះសុខអញ្ចោះរហូតការហោះហើររហូតដល់ការសំដែងបរិហាអីធ្វើអីចិត្តនោះចេះថ្លាហើយក៏ប៉ុន្តែប្រតែញាតិញោមភ្លេចគិតម្យ៉ាងដែរណាញាតិភ្លេចគិតត្រង់ចំណុចណាគឺត្រង់ចំណុចដែលខ្លួនបានកើតជាមនុស្សណែរហូតតែគិតខ្ពស់ពេកនោះចឹងថាខ្មែរចូលចិត្តតែឆ្លោះគ្នាត្រង់ដែលគិតខ្ពស់ភ្លេចគិតអំពីឋានៈដែលខ្លួនកំពុងដែលរស់នៅបច្ចុប្បន្ននេះតែត្រូវធ្វើអ្វីចូលចិត្តគិតខ្ពស់អញ្ចឹងកុំឲ្យពេលវេលានៃការគិតខ្ពស់នោះគិតគិតទៅចោះប៉ុន្តែធ្វើយ៉ាងម៉េចឲ្យការរស់នៅក្នុងបច្ចុប្បន្ននៃមនុស្សនេះឲ្យបានសុខទៅដោយអសុចរិត3ណាកាយសុចរិតវិជ័យសុចរិតមនោសុចរិតនឹងគឺកាយល្អមិនក្ដុំក្ដាំងមិនទៅរតែងមិនក្ដាប់មាត់មិនព្រាបថ្មីមិនមួងៅកាយល្អមិនបៀតបៀនចំពោះសត្វមិនលួចទ្រព្យសម្បត្តិអ្នកដទៃហ្នឹងហើយកុំភ្លេចអសោះបែកទៅដល់វេឆ្ងាយស្ថានសួគ៌ស្ថានព្រះនិព្វានអីហោះហើរសម្ដែងរត់អីទេកុំឲ្យភ្លេចអំពីការកើតជាមនុស្សត្រូវធ្វើឲ្យឲ្យល្អសង្គមល្អសង្គមគ្រួសារល្អប្រទេសជាតិក៏បានសេចក្តីសុខដែរណាហាវិជ័យសុចរិតមូលបង្កាច់និយាយដើមពុទ្ធភោកុហកបចោះបជាងបឆិតបជាងញូញងបោកប្រាស់អ្វីសពគ្រប់បែបយ៉ាងឯងគឺជាវិជ័យសុចរិតគឺសម្ដីអាក្រក់វិចារអាក្រក់អញ្ចឹងបើដើម្បីឲ្យល្អមកវិញផ្លាស់សុចរិតមកសុចរិតវិញមកសម្ដីល្អផ្អែមល្ហែមទន់ភ្លន់ចេះទុកចេះដាក់និយាយការពិតឃើញអីនិយាយហ្នឹងមិននិយាយមូលបង្កាច់ជាដើមហ្នឹងហ្នឹងឯងមនោសុចរិតគឺចិត្តអាក្រក់ចិត្តឃើញខុសសពបែបសពយ៉ាងយើងផ្លាស់ប្ដូរពីចិត្តអាក្រក់ហ្នឹងមកពីមនោសុចរិតវិញមកគឺចិត្តឃើញត្រង់ឃើញច្បាស់នៅធម៌ដែលជាយានជំនិះជាគ្រឿងនាំសត្វលោកឲ្យឆ្លងផុតចាកទុក្ខលំបាកផ្សេងៗហ្នឹងគឺកុំឲ្យភ្លេច3ហ្នឹងព្រោះណាកុំគិតអីច្រើនកុំឲ្យភ្លេចកាយកាយតោចរិតគឺកាយអាក្រក់ផ្លាស់អាក្រក់មកល្អជាកាយសុចរិតកុំឲ្យភ្លេចវិជ័យសុចរិតគឺវិចារអាក្រក់ផ្លាស់មកល្អអាក្រក់មកជាល្អជាវិជ័យសុចរិតកុំតាំងចិត្តអាក្រក់តាំងចិត្តល្អមកវិញមកហៅថាមនុស្សសុចរិតញាតិញោមចាំបានទេបើកុំគិតអីច្រើនហើយអាត្មាក៏ពេលនេះលោកគ្រូចៅលោកការវត្តចតនារាមលោកបានលះសនាមច្រើនដែរតាំងពីវិរៈអីស្នេហាចិត្តអីហ្នឹងតាមប្រទៅញាតិញោមខ្មែរក្រមខ្មែរលើអីហ្នឹងគឺជាខ្មែរតែមួយទេគឺការកាន់ពុទ្ធសាសនាមានមេត្តាធម៌មានករុណាសេចក្តីអនិច្ចសេចក្តីស្រឡាញ់ហ្នឹងគឺមិនខុសគ្នាទេក្បួនវត្តអារាមការកសាងក្បាច់រចនាមានព្រះ
មានមេដាបេដាការគោរពបុណ្យទានប្របីនៃចូលឆ្នាំភ្ជុំបិណ្ឌគ្មានខុសគ្នាទេញាតិញោមចាំឲ្យបានអាត្មាចេះតទៅទីកន្លែងណាចេះតប្រាប់ញាតិញោមខ្មែរក្រមខ្មែរលើទូបីយ៉ាងណាក្តីការអាណិតការស្រឡាញ់វាប្រសើរជាជាងជាតិដតីគេស្រឡាញ់យ៉ាងដែរដោយគេបង្កប់បង្កប់នៅចិត្តអាក្រក់ចិត្តអប្រីមកលើជំនឿចិត្តយើងចន្ទេពេលវេលានេះផងដែរហើយអាត្មាក៏បានបញ្យល់ញាតិញោមបានជ្រាបអំពីម្ចាស់ដើមបុណ្យសម័យដើមទៀននឹងបុណ្យដែលញាតិញោមបានធ្វើទាំងអស់នេះគឺការកើតឡើងដោយម្ចាស់ដើមបុណ្យដែលមានឈ្មោះដូចនៅក្នុងឱកាសពេលនេះចឹងដែរហើយញាតិញោមដែលបានអញ្ជើញចូលរួមឱកាសបុណ្យពេលនេះញាតិញោមបានតាំងចិត្តនៅការវេរចង្ហាន់ឬក៏រក្សាសិលឬក៏នមស្ការភាវនាតាធននោះទាំងអស់គ្នាគឺជាអ្នកមានបុណ្យទាំងអស់គ្នាពោសាធវោញាតិញោមសាធុសាបរតទាំងឡាយខ្ញុំការណាថាភិក្ខុបានសំដែងទេវនាពេលនេះក៏សំថាសំរបងសំតាមកាលហើយចង្ទេខាខុសឆ្វងយ៉ាងណានោះសូមខន្តីអភ័យទោសហើយសម្បត្តិទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈអតលៈនិងសម្បត្តិ៣គឺសម្បត្តិលោកទេពតាប្រណិធានញាតិញោមតាំងចិត្តសេចក្តីប្រាថ្នាយ៉ាងណានោះសូមឲ្យបានសម្ដែងដូចសេចក្តីប្រាថ្នាទៅហងមួយលើទៀតនោះគឺថាពុកការីជនដែលបានស្លាប់បែកកាយទៅហើយទោះបីជាឆាប់ម្ដីយុគរីនោះសូមពុកការីជនដែលជាកូនជាចៅនៅក្នុងកាលពេលនេះតាំងចិត្តនឹកឈ្មោះគាត់សូមឲ្យពុកការីនោះបានរួចចាកទុកទោសឬក៏បានកើតក្នុងទីណាដែលមិនសមរម្យសូមឲ្យរួចផុតចាកទៅកើតក្នុងទីដែលសមរម្យប្រសិនជាកើតក្នុងទីដែលសមរម្យហើយជាភយោភាពរឹងរឹតតែចម្បានឲ្យបានសុខវែងឆ្ងាយតទៅមុខទៀតហើយបែរក្រោយសັບសាទៅកាយញាតិញោមកូនចៅដែលនៅរស់សូមជួបចំពុកតែសេចក្តីសុខសេចក្តីចម្រើនអភ័យអន្តរាយទាំងឡាយណាសូមមកការពារបញ្ជាសូមឲ្យមានសេចក្តីសុខទាំងអស់គ្នាទៅហងសូមអនុមោទនីនិមោទសាភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសនមោតោសាភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធោសនមោតោសាភិក្ខុវេតោអរហតោសម្មាបុណ្យកាសាអនិច្ចាវតសង្ខារាឧបតវយតាមិលោបច្ចត្វានឆន្ទតេសំវោបាសមោសុខោវជរំវតយំកាយយោបតវងអតិសេសតិឆធោបេយានោនរាថាងវកលង្ករំយថាវិរិសហាបូរាបរិពូរិនទេសាករំផ្លូវតេតទាំងឡាយមានតលេនំសាងជាដើមដោបែងដែងញាំងសាកកគឺសមតអាចបែងព្រៀបដល់បែកមែងអេវំមេវៃតោកណាំតានាងឧបកាបតិទៀនដាទៀយួទៀឯកោទិអាយហើយអំពីលោកនេះរំដែងសំដាយបន្តអ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះឯងចតាំងបែចតាំងតបមហា
ង្ឃាបមេវាសនៃចតោសូមអត្តផលគឺផលជាទីគាត់ចាត់ដែលអ្នកប្រាថ្នាឲ្យតាំងចិត្តថាចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រូបរានតាំងចិត្តសាពេលបរិនទៅសង្ឃាបសូមតម្រែត្រូវទាំងពួនចូលពេញដល់អ្នកចាំតបានអាសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមកជោតរាសោយថាបំណោសោដោយកាមនីមានរាស្មីដល់រងរឿងជាកាវិស័យអាជ្ញានៃប្រាថ្នាទាំងពួងឲ្យសម្រេចបានសាភិតិយមវេកានតោសូមឲ្យចម្រៃទាំងពួងទាំងឡាយប្រាជ្ញើថាចូលឲ្យជាវៀងចាញ់ឆ្ងាយទៅសាបរោគវិនាសន្តោសូមឲ្យរកទាំងពួងរបស់អ្នកជាសាស្បាយទៅមេតេវណ្ណវណ្ណតារាយោអន្តរាយកុំបីមានដល់អ្នកឡើយសុខៃទីជាយូកាព្រះសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងពីវេទនាស័យលេសនាចាំងវោធាសញ្ញាយដោចាត់តារោធម្មាវោឋានតែអាយុវណ្ណោសុខំកលាំងធោះគឺពោទាំងឡាយគួនប្រកាគឺអាយុមួយពោសម្បល់កាយមួយនៃសុខមួយកម្លាំងមួយរមែងចម្រើនអោការជាណេតដល់អ្នកដែលមានសេចក្តីអន់កាយថ្វាយបង្គំដល់ព្រះតនត្រ័យជាប្រកបដោយនាងអ្នកដែលមានសេចក្តីគោរពដោយបកលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប្រធាចាអាយុតពលតធិរវណ្ណតបដិធានតណាមបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសោខាសទិតាមេធាវីសុខังសោអតិកេចតេអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកអតិខារមែងបាននៅសេចក្តីសុខនៅមកខ្លួនវិញញាយងតាថាបលាំងវានណាំងសុខានជាបរិភាណាតោបកុលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកអតិថិឲ្យឈ្មោះថាឲ្យនៅប្រាជ្ញាទីធាជាសវាហោតិយាតិយាធោបបាចិត្តេបុគ្គលនូលូបានកើតក្នុងភពណាណារមែងមានអាយុវែងមានយោសពរវាក្នុងភពនូលូប្រវេទសាភំនាងកលាំងនាងកោទាំងពួងចូលមានដល់អ្នកខន្ធសាភតិវតាសូមទេវតាបេ
ីបញ្ញរៈសាណោអនាសាពពុទ្ធិអភិវេនៈដោយអានភិបនៃព្រះពុទ្ធជាអាចារ្យព្រះអង្គសាបកម្មាអភិវេនៈដោយអានភិបនៃព្រះធម៌ទាំងពួងសាប្រសង្គាដោយអានភិបនៃប្រសង្គទាំងពួងសតិយសោតិភវន្តតេសុស្រ័យទាំងឡាយចូលមានបានអ្នកឲ្យបានសក្ការសក្ភិរិយសតិយចនតិថាសន្តមាទសាកម្មាទុយទាំងពលាងេតាស្មងរតនាតិយស្មងសំប្រសាកណិជាតសោសំផានៃចិនដែលជាខ្លាំងព្រះរតនត្រៃនោភានេះជោជាផសម្រាប់ជោជាផសម្រាប់ជោជាផសម្រាប់ទុសាទុសាសូមជម្រាបលោកយាយលោកតាបងប្អូនគ្នាលោកយាយលោកតាបងប្អូនមានសទ្ធាជ្រះថ្លាបូជាព្រះធម៌ទេសនាបានបច្ច័យចំនួន $146ទៀត $146ដូច្នេះខ្ញុំបន្ថែមដើម្បីឲ្យបានគ្រប់150ពីនេះសូមជូនបងជូនកសាងដល់លោកយាយលោកតាបងប្អូនគ្នាប្រកបដោយពុទ្ធពរថ្ងៃពុទ្ធតាគឺអាយុវណ្ណៈសុខៈលក្ខប្រោមានសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានពោទាំង4សម្បត្តិទាំង3លោកយាយលោកតាកូនចៅប្រុសស្រីស្នានៅពលណាមួយទៅសូមបានសម្រេចដូចដូចប្រាថ្នាសូមអនុមោទនាអសុំចម្រើនពរញាតិញោមពុទ្ធបរិស័ទអោកលាថ្ងៃនេះឱកាសនេះគឺចៅហ៊ុនតែកញ្ញានៅប្រទៀនបនខួបគម្រប100ថ្ងៃជូនដល់ញោមយ៉ាងសុតនៅខួប9ឆ្នាំជូនដល់ញោមលំសេងហើយថ្ងៃស្អែកគឺបនតែកញ្ញានៅប្រទៀនជូនដល់ញោមអុកខាន់ជាតេតៈអគ្គលេខាធិការវត្តយើងចាំហើយយាទញោមពុទ្ធបរិស័ទជាជាតំណាងបុណ្យពុទ្ធមង្គលនាវង្គេអង្បាតតានសង្វរុតតំណាងពុទ្ធេយោខលិតោទូសោពុទ្ធោកម្មតោតានមេនងពុទ្ធមង្គលនាវង្គេធម្មញ្ញចក្ខុវិធានវរញ្ញធម្មេយុកាលិតោទុសោធម្មោសម្មតុតានដែលបានអុតតំណងព្រេងនវន្តិអានសង្ខេញធម្មញ្ញសង្ខេយុកាលិតោទុសោសង្ខោសម្មតុតានដែលបានពីទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអង្គឹងផលនិរណាជួយមេត្តាបៃតាខ្ញុំយកជីដូននិងជីតាគូអាចារ្យតែអោយធំមៀបមិនគ្រប់នេះគុំមកជួបជុំតទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យតាមតាមទួមុនពលហើយយ៉ាងណា
ទុកសល់ទាំងអស់នឹងសូមទីពិនលើទេវតាសូមមានចិត្តមេត្តានាំផលលាទាំងអស់នេះទៅជួបដោយខ្ញុំផងដោយបំណងកុំបីធ្វើតាមអូននៅឯណាមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយបានជួបលោកគ្រប់គ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខគ្នាកូនចៅទាំងអស់គ្នាបានគោជាជួយដល់ឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានគ្រប់គ្នាព្រមទាំងមានតែសន្តានចូលខំប្រឹងប្រែងប្រព្រឹត្តសាសនាខោឲ្យបានសពថ្ងៃសាសនាមានកំធ្វើទៀនសារពីវនាអាចរកក្នុងលោកីប្រុសស្រីមានស្មារតីរៀនសូត្រសាសនាព្រះគ្រូមានបញ្ញាមិនស្គាល់ផ្លូវនឹងតែទៅព្រះនិព្វានជាទីសុខសេនសាយ៉ាបងបាទចាក់មុនទៅគុណបុណ្យដៃជាងដឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាឲ្យយើងជុំមូមកជុំជុំមានពុទ្ធាហារសូមបាយប្រគេនដល់ចិត្តទាំងឡាយគូព្រះបរមាព្រមទាំងព្រះសង្ឃសូមសាយភិផលបុណ្យទុសសង្ឃបច្ចៈចិត្តចង់ជុំមេត្តាបិតាដោយកំញាតមិត្តបាយពុំបែកចែកឋានហើយលោកទៅទីណាសូមពួកទេតាដូចកូនកំតើយឲ្យដឹងកំរួយថាថ្ងៃនេះហើយកូនចៃធ្វើទៀនទទួលផលឡានេះសង្ឃកំកាន់ទូមានទូទុកទៅមុខប៉ុន្មានក៏សូមឲ្យបានសុភ័យនៅជីវារួមសង្ស័យសូមជួយទូសំឡាស់ដៃសុខស្រីដល់លោកភិមរមកកាហាំងតាំងស្មារតីអស់សេចក្ដីថ្វាយបង្គំព្រះមេត្តាក្នុងគុណដ៏ក្រំអត់ត្រង់ក្រៃនៅគុណព្រះបិតាគ្រូអាចារ្យលោកចាំបីនៅក្នុងព្រះក្រៃរកអីព្រៀបទៅពុំបានខ្ញុំក៏អត់សន្ធាធ្វើបន្ទាមកំដៅប្រាខ្វល់រកមិនបានធ្វើបន្ទាមតបគុណអ្នកបាក់ថ្ងៃមានតែចិត្តចិនតាកត់ជឿជាចិត្តរលឹកអ្នកគុណអ្នកតែបង្កើតជួយខ្ញុំមកជួបបានចាក់ក្រៃមានបានឲ្យប្រែបងបងហាត់បងហាយមកឲ្យខ្ញុំចាំចែកក្នុងខ្លួនអរគុណម្ចាស់ខ្ញុំអើយព្រះសម្ដែងអើយតបធំធូនខោខោយើងបីសួនព្រៀកនឹងគុណគុណបានទេប្រាណេនឹងអើពុកចៃបាញ់ចប់បីបងពេបងបងអរកាយនេះសមត្ថវាលើប្រទុំបានខ្ញុំមិនព្រៃគុណត្រៃនឹងសពថ្ងៃមិនដែលខាន
ជាវិញគឺប្រាំប្រាសូមបញ្ជូនបន្តអ្នកនៅអង្គយេតិកាបងប្អូនណាមានគុណជាទេវតាអញព្រមយៈព្រះជម្រាបជាសាស្័យព្រះតរនីជាពេជ្រមានពួកខ្ញុំមានចិត្តស្មោះស្ម័គ្ររលឹកអ្នកស្មោះស្ម័គ្រថ្វាយបង្គំគុណស្មើនោះនៅឯអង្គអក្សរាទេកសា30នោះសំបីជាចំពោះព្រះបង្កើតខ្ញុំចំបានកាយយេប្រែថាខ្លួនក៏មានខ្លួនរារូបាក៏កើតជាទេសាសក់សតណាកំណត់នាមហើយរូប5 4 9ហើយសក់សត5 4នាមរាល់គ្នាសក់សំនាមលោកបានទុកកំណត់មកទុកឯងហើយខ្ញុំធ្វើក៏ចូលលើហើយពួកពិតដោយកាយវាចាចិត្តភ្លេចនឹកគិតធ្វើហួសទៅសូមម៉ែពុកអង្គទួសូមសន្តោសអត់ទូខ្ញុំខុសចូលម៉ែពុកកុំយកទូខ្ញុំតទៅទៀតតាមបីនឹងសំរួមរងយ៉ាងប្រមមិនឲ្យគ្នាសូមជួបពុកម៉ែទៀតរហូតដល់ទៀតអងយ៉ាងកញ្ចិកុសលកម្មតបត្រាប់ៀងកិរិយាយៈយៈកាយេនិវៀកាមិញ្ញសាទេតសេសុខតំកតំនិសន្តាសញ្ញិណោអត្ថយេចសៈតាអសញ្ញិណោកតំបញ្ញាបលំមៃហង្សៈទេគៀជីកវន្តុទេតំកតំសុវិជីតំចិនណំបញ្ញាបលំមៃយេយេកតំថនជាណន្តិទេវីលំវានិវេតយុងសត្វទេលោកកមហិគិសត្វតាជីវន្តាហារហេតុកាមនុញ្ញំពុជិណាសត្វទេលផលពុញ្ញៈមេចេតុសាទេកម្មកុសលឯណាអាយិកាអិសៅបងយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះជួយបង្កាត់នាំសត្វឲ្យជាប់ចិត្តតនៃទីអត់កំសត្វណាសញ្ញាមនុស្សទេតាឬអញព្រំសត្វអូនធំរំទាំងសត្វអសញ្ញាសោបាទចំណែកប៉ុន្តែជាគុណអស់ថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងញាណទៀតស្អែកថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រាំឲ្យតំណឹងយ៉ាងនេះថាដល់ជននៅឯនោះតសាងពុញកិរិយាវត្ថុជាផ្លូវឆើតឆាយហើយគេឲ្យគឺផលកាយចូលមានចិត្តស្រស់បានជន់កាយទៅទួយកសត្វលោកទាំងអស់នេះដែលបានគោះតរៀងមកហើយបានបរិភោគនៅអាហារទៅរួមបានទាំងអស់នោះបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសុខឲ្យបានកុំខានឡើយ
ពីខ្ញុំកាន់ទីដែរខ្ញុំសូមគោរពអរគុណចាជាជ្រៅចំពោះអង្គតាយាយមេពូបងប្អូនទាំងអស់គ្នានិយាយទៅចាចាស់ចាស់ក្មេងក្មេងក៏ដោយចាហើយតើបានជួយធ្វើម្ហូបជួយនឹងកម្លាំងកាយកម្លាំងចិត្តថាអ្នកធ្វើម្ហូបធ្វើកូនអ្នកបានជួយមកចាហើយសូមអរគុណច្រើនចាសូមជូនពរសូមជូនដល់គ្រប់គ្រប់គ្នាហើយពិសេសសូមជូនពរចិត្តដល់ឱកាសឆ្នាំថ្មីសូមជូនពររស់ស៊ីមានបានប្រកបការងារទាំងអស់សូមរលូនហើយចូលធ្វើការគ្រប់គ្នាសូមឲ្យបានប្រាក់ខែច្រើនច្រើនហើយពិសេសសូមឲ្យសុខភាពល្អទាំងអស់គ្នាក្នុងឆ្នាំថ្មីខ្ញុំដល់មីគីអីញ៉ៃចាគាត់ថាអរគុណច្រើនចាដែលបានចូលរួមហើយដែលបានជួយទាំងអស់គ្នាចាអរគុណអង្គអង្គចាហើយពូពូវិញវិញបងប្អូនទាំងអស់ចាអរគុណច្រើនសម្រាប់ខាងចំភៅអរគុណសំទោសនិយាយបានបងបាយអរគុណចាអរគុណបងប្អូនបងប្អូនអូខេ